ធ្វើជាមនុស្សត្រូវតែមានភាពថ្លៃថ្នូរនិងអដំកតេមានផ្នត់គំនិតល្អរស់នៅល្អមិត្តភ័ក្តិគេហៅថាបើសិនជាយើងមានអវ័យអដំកតេល្អការគិតល្អមនុស្សជុំវិញខ្លួនគឺសិតទៅផ្ដល់តម្លៃហើយនឹងឲ្យតម្លៃមកយើងអញ្ចឹងយើងនឹងស្គាល់តែមនុស្សល្អល្អទេអវ័យដែលសំខាន់បំផុតនៅក្នុងជីវិតរបស់មនុស្សគឺភាពថ្លៃថ្នូរនិងអដំកតេធ្វើជាមនុស្សត្រូវតែមានភាពថ្លៃថ្នូរនិងអដំកតេមានផ្នត់គំនិតល្អរស់នៅល្អមិត្តភ័ក្តិគេហៅថាបើសិនជាយើងមានអវ័យអដំកតេល្អការគិតល្អមនុស្សជុំវិញខ្លួនគឺសិតទៅផ្ដល់តម្លៃហើយនឹងឲ្យតម្លៃមកយើងអញ្ចឹងយើងនឹងស្គាល់តែមនុស្សល្អល្អទេបាទតែបើសិនជាយើងរស់គ្មានអដំកតេឬក៏គេហៅថាក្បត់អដំកតេទោះបីយើងអស់ចាប៉ុណ្ណាក៏អត់មានន័យទេយើងអង្គុយលើមាសយើងដេកលើពេជ្រក៏អត់មានន័យទេក៏ព្រោះថាយើងមនុស្សយើងអត់មានតម្លៃនឹងអដំកតេគ្មានការគិតគ្មានការយល់អត់សូវខ្វល់ពីមនុស្សជុំវិញខ្លួនឬគេហៅថាមានតែឯងហើយមនុស្សដែលមានតែឯងនេះហើយបើទោះជាគាត់បើទោះជាគេហៅថាគាត់ល្អប៉ុណ្ណាគាត់អស្ចារ្យប៉ុណ្ណាក៏សម្រាប់បងគឺក្នុងភ្នែកបងគឺគ្មានតម្លៃបាទវាអត់មានតម្លៃអីហ្មងតែបើអ្នកនឹងក្រក៏ដោយមានតម្លៃនៅក្នុងការរស់នៅជាមនុស្សល្អមានអដំកតេមានការគិតរស់នៅល្អថ្លៃថ្នូរបាទ